ការសាងសង់ស្តុបមិត្តភាពកម្ពុជាវៀតណាមថ្មីនេះត្រូវបានចុះផ្សាយឲ្យដឹងដោយសារព័ត៌មានវៀតណាម VOA ហើយត្រូវបានស្ថានទូតវៀតណាមប្រចាំនៅកម្ពុជាយកមកផ្សព្វផ្សាយជាភាសាខ្មែរនៅថ្ងៃច័ន្ទម្សិលមិញតាមរយៈការផ្សាយនៅលើទំព័រ Facebook របស់ស្ថានទូតវៀតណាមនៅក្នុងទឹកដីកម្ពុជានេះគឺដើម្បីជាការរំលឹកដឹងគុណដល់កងទ័ពស្ម័គ្រចិត្តវៀតណាមដែលបានពលីជីវិតក្នុងពេលពួកគេបានចូលមកជួយវាយរំដោះកម្ពុជាចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតហើយទទួលបានជ័យជំនះទាំងស្រុងនៅថ្ងៃទី7ខែមករាឆ្នាំ1975ស្ថានទូតវៀតណាមក៏ដូចជាសារព័ត៌មានវៀតណាមបានអះអាងបន្ថែមថាស្តុបមិត្តភាពកម្ពុជាវៀតណាមនេះគឺជានិមិត្តភាពនៃចំណងសាមគ្គីភាពស្អប់ដ៏ស្អិតរមួតរវាង ប្រជាជាតិទាំងពីរគឺវៀតណាមនិងកម្ពុជាសម្រាប់ស្ថានទូតនិងសារព័ត៌មានវៀតណាមស្តុបមិត្តភាពនេះគឺជាសក្តិភាពប្រវត្តិសាស្ត្រកត់ត្រានៅបណ្ដាពលិកម្មដ៏ធំធេងរបស់កងទ័ពស្ម័គ្រចិត្តវៀតណាមអ្នកជំនាញការវៀតណាមនិងប្រជាជនវៀតណាមទាំងមូលក្នុងការជួយសង្គ្រោះដោយតនពេលវេលាដល់ប្រជាជនកម្ពុជាឲ្យរួចផុតពីគ្រោះថ្នាក់ប្រល័យពូជសាសន៍របស់ពួកខ្មែរក្រហមនិងបបផេតកសាងប្រទេសកម្ពុជាប្រកបដោយវិបុលភាពដូចសព្
ហើយការដឹងគុណនេះគឺអាចធ្វើឡើងតាមរយៈការកាត់ទឹកដីនិងការធ្វើឲ្យជនជាតិវៀតណាមរស់នៅបានស្របច្បាប់នៅក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានបានតតចោលដោយបានគូបញ្ជាក់ថាការដឹងគុណរបស់កម្ពុជាចំពោះវៀតណាមគឺមិនមែនជាការយកទឹកដីឯករាជ្យភាពនិងអធិបតេយ្យភាពរបស់ខ្លួនទៅដោះដូរនោះទេជំរាបសួរលោកពេជ្រពិសីបាទបាទសូមជំរាបសួរបងអរគុណដែលលោកអនុញ្ញាតឲ្យបញ្ជាក់បារា
ទៅលើប្រជាពលរដ្ឋចំនួន1ពាន់នាក់តាមទូរស័ព្ទក្នុងឡុងខែមិថុនានិងខែកក្កដាជាបឋមលោកពេជ្រពិសីអាចបញ្ជាក់ដោយសង្ខេបបានទេថា តើការស្ទង់មតិស្ដីពីអង្គភាពពុករលួយតាមអនឡាញនេះយ៉ាងណាដែរតើបាទបាទនៅក្នុងឆ្នាំ2020នេះគឺអង្គការតម្លាភាពអន្តរជាតិនៅទីក្រុងបេក្លាំងហ្នឹងគាត់ធ្វើការស្ទង់មតិជាសាធារណៈទៅលើការវង្វេងអង្គភាពពុករលួយជាសកលដែលយើងហៅជាភាសាអង់គ្លេសថា Global Corruption Barometer GCB នេះឆ្នាំ 2020 បាទហើយក្នុងនោះមានទាំងប្រទេសកម្ពុជាដែរហើយនៅក្នុងប្រទេសកម្ពុជានោះគឺយើងធ្វើការសិក្សាលម្អិតដើម្បីស្វែងយល់អំពីការយល់ឃើញហើយនិងបទពិសោធន៍របស់ប្រជាពលរដ្ឋខ្មែរយើងពាក់ព័ន្ធទៅនឹងអំពើពុករលួយបាទជារួមគឺយើងឃើញថាប្រជាពលរដ្ឋដែលយើងចាក់សួរចំនួន1000នាក់នេះដែលជាតំណាងឲ្យប្រជាពលរដ្ឋក្នុងប្រទេសហ្នឹង គឺតាមស្បៃភាគរយនៃប្រជាពលរដ្ឋដែលយើងសួរគាត់គិតថាអំពើពុករលួយនៅក្នុងប្រទេសកម្ពុជានៅតែជាបញ្ហាធំនៅឡើយបាទហើយយើងធ្វើបានល្អឬមិនល្អក្នុងកម្រិតណាគឺយើងឃើញថានៅក្នុងប្រទេសកម្ពុជាយើង 18% នៃពលរដ្ឋដែលយើងសួរហ្នឹងគាត់គិតថារដ្ឋាភិបាលធ្វើអ្វីល្អដោយឡែកមានចំនួនរហូតដល់ 78% គាត់គិតថារដ្ឋាភិបាលធ្វើបានល្អបាទ
ដែលឡាយតកតងទៅនឹងបទពិសោធន៍ជាក់ស្ដែងរបស់ពលរដ្ឋនៅក្នុងការអនុវត្តក្តីការចូលរួមក្តីហ្នឹងគឺយើងឃើញថាសាមសិបបំពេញភាគរយនៃប្រជាពលរដ្ឋយើងហ្នឹងគាត់ឆ្លើយថាគាត់ធ្លាប់ពីសំណូកហើយសុខបាននៅក្នុងការទទួលយកសេវាសាធារណៈចំនួន6នៅក្នុងរយៈពេល12ខែចុងក្រោយនេះបាទហើយសំណឹកសំខាន់មួយទៀតដែលខ្ញុំ ចង់លើកឡើងផងដែរនោះគឺពេលដែលយើងសួរថាតើពលរដ្ឋធម្មតាអាចចូលរួមចំណែកបានយ៉ាងដូចខ្លះនៅក្នុងការប្រយុទ្ធប្រឆាំងអំពើពុករលួយយើងបានរកឃើញថា 68%នៃការស្ទង់មតិតាមអនឡាញពេលនេះអាចចាត់ទុកថាមានប្រសិទ្ធភាពនិងភាពជឿជាក់នឹងប៉ុណ្ណាដែរបាទនៅក្នុងឆ្នាំនេះដោយសារយើងមានបញ្ហាជំងឺ COVID-19 នៅទូទាំងពិភពលោកទាំងខាងអង្គការដំណោះស្រាយអន្តរជាតិគេក៏សម្រេចចិត្តធ្វើការស្ទង់មតិជាសកលនេះតាមរយៈទូរស័ព្ទបាទអញ្ចឹងគឺគេធ្វើសំណាក់ចំនួន 1,000 នាក់ហើយគេធ្វើការសាកសួរ ទៅលើបរិបទហ្នឹងតាមរយៈការចុចទូរស័ព្ទទៅលេខដែលគេធ្វើសំណាក់ឃើញដោយចៃដន្យតែម្ដងអញ្ចឹងយើងឃើញថាចម្លើយតែបរិបទនៅក្នុងប្រទេសយើងផ្ដល់ជូននេះគឺជាចម្លើយមួយដែលអាចជឿជាក់បានដោយផ្អែកទៅលើបរិបទហើយនិងបរិយាកាសបច្ចុប្បន្នរបស់គាត់បាទគឺខាងអ្នកជំនាញកាលណាបរិបទឆ្លើយដូចម្ដេចគឺគេយកព័ត៌មានយកចម្លើយរបស់គាត់ហ្នឹងមក ធ្វើការវិភាគដោយមិនមានការកែឬក៏សម្រួលចម្លើយរបស់ពលរដ្ឋទេអញ្ចឹងយើងអាចនិយាយបានថាការសួរពលរដ្ឋតាមរយៈទូរស័ព្ធហើយនឹងការសួរពលរដ្ឋតាមរយៈការជួបផ្ទាល់នឹងអាចមានភាពខុសគ្នាខ្លះដែរដោយសារតាមរយៈបបត្តិយើងគឺកាលណាយើងជួបគ្នាយើងអាចមានការប្រស្រ័យទាក់ទងគ្នាមានការឃើញមុខគ្នាមានភាពញញឹមញញែមទៅធ្វើឲ្យបរិយាកាសនៃការ ទួនឹងល្អជាងការសួរតាមទូរស័ព្ទបាទនេះជាបញ្ហាទូទៅដែលយើងឃើញបាទបាតាមទូរស័ព្ទមានន័យថាប្រព័ន្ធបច្ចេកវិទ្យបច្ចុប្បន្ននេះធ្វើឲ្យប្រជាពលរដ្ឋនឹងលោកមានការព្រួយបារម្ភភ័យខ្លាចឬក៏តាក់ទងទៅនឹងសេរីភាពនៅក្នុងការនិយាយស្ដីរបស់គាត់ត្រូវកំហិតនៅក្នុងក្រិតក្រមមួយឬយ៉ាងម៉េចលោកវិស័យបាទពលរដ្ឋដោយសារគាត់កំពុងតែរស់នៅហើយកំពុងតែស្ថិតនៅក្នុងស្ថានភាព ដូចយើងឃើញបច្ចុប្បន្នហ្នឹងអញ្ចឹងចម្លើយរបស់គាត់ហ្នឹងគឺឆ្លុះបញ្ចាំងអំពីទស្សនវិជ្ជាផ្សេងហ្នឹងបានន័យថាកាលណាបរិយាកាសនៅក្នុងប្រទេសនីមួយៗហ្នឹងអំណោយផលហើយគាត់មិនមានភាពភ័យខ្លាចនៅក្នុងការឆ្លើយជួនកាលគាត់អាចឆ្លើយតាមត្រង់ប៉ុន្តែទោះជាវិញបើសិនជាបរិយាកាសទូទៅស្ថិតនៃការបញ្ចេញមតិមានកម្រិតហើយមានការភ័យខ្លាចមានការយាយីចម្លើយរបស់គាត់ក៏អាចខុសគ្នាទៅតាមនោះដែរបាទ បាទតាអង្គការដំណាភិបកម្ពុជាទទួលបានលទ្ធផលយ៉ាងណាក្រោយការស្ទង់មតិលើសំណាក់1,000នាក់ដែលពួកគាត់មានយោបល់ទៅលើស្ថាប័នសាធារណៈសំខាន់ៗនោះតើលទ្ធផលបង្ហាញថាស្ថាប័នសាធារណៈទាំងអស់នោះមួយណាខ្ពស់ជាងគេឬយ៉ាងម៉េចបាទបាទយើងបានសាកសួរពលរដ្ឋថាតើពួកគាត់គិតថារដ្ឋាភិបាលប្រយុទ្ធឆាំងអំពើពុករលួយ បានល្អដែរទេបាទគឺយើងឃើញចម្លើយគឺពលរដ្ឋគិតថារដ្ឋាភិបាលនឹងគឺប្រយុទ្ធឆាំងអំពើពុករលួយប្រសើរជាងឆ្នាំកន្លងមកបាទហើយយើងមើលទៅលើកម្រិតហ្នឹងគឺពលរដ្ឋគិតថាកម្រិតនៃអំពើពុករលួយហ្នឹងមានការធ្លាក់ចុះនឹងរហូតដល់ទៅ 55% ឯណោះបាទហើយយើងសួរដូចគ្នាហ្នឹងគាត់ឆ្លើយថាកម្រិតនៃអំពើពុករលួយដែលនៅត្បាល់ហ្នឹងគឺមានតែ 29% ទេហើយកម្រិតនៃការកើនឡើងដល់2%អញ្ចឹងបើយើងពិភាក្សាទៅលើទិន្នន័យទាំង3នេះយើងអាចសន្និដ្ឋានថាកម្រិតនៃការថយចុះហើយកម្រិតនៃការកើនឡើងឬនៅដដែលនេះមានលក្ខណៈប្រហាក់ប្រហែលគ្នាបាទហើយបើសិនជាយើង ពិនិត្យទៅលើអំពើពុករលួយនៅតាមវិស័យវិញគឺយើងឃើញថាវិស័យប៉ូលីសតុលាការហើយនិងមន្ត្រីសាធារណៈនៅតែឈរនៅក្នុងលំដាប់ទី1ទី2និងទី3ដែលពលរដ្ឋគិតថា
ปกลุยคลายสิงเกตต่อได้บ่าบ่านี่โดยคณีตนึงสถานเพียบชนามปีปอนดับประมวยได้บ่าได้สถาบันอย่างไรนั้นในแต่โชว์เลยกี่บ่าบ่ากบันใต้ในขนมสมนูนี่ยังสู้ท่าตาปรดกิตาวิสัยนุปกลุยแต่งสร้องให้ปกลุยคลักคลักแต่กดกิตเอาเรื่องไม่ได้ปรดมีแต่ดับบุญเปิดเราที่กิตาลิปปกลุยแต่งสร้องบันใต้ ไปยังสู่ทับจ้องลิงนั่งลุยคลักคลักขนมกับรัตนาได้จำนวนปอดอัดเสาหนึ่งมีนดอเตอร์เจ็ดสิบกรัมเพียร์เลยในก็ปัญญาในขนมระบายก้าให้ระบายบานจิตกรมการเงี้ยจุดเรือไปเจียปอดดอเตอร์หกสิบกรัมบุญเพียร์เลยในจุนบอดหมดเพื่อการตรงมาเตะขนมจำนวนมวยปอนเนี่ยลูกพิเศษบ้างบ่าโดยซาเยิงปลาปลาวิธีวิจิตรศักดิ์ในการตรงมาเตะ การศึกษาสายเชื่อมต่อมาเต็งคือเกี่ยวกับปรับสำนักหอยนังวิธีสักแบบวิจิตรรอบในตามปฏิหนึ่งหากเกี่ยวกับปีกรมรัฐวิจิตรวิทยาระบบโบราณตะนงปฏิหนึ่งเกี่ยวกับสัมปีพิโรยในอายุปีดับบุญใบเติมมาเผยบุญปีมาเผยปรามเติมสายบานจังเกี่ยวกับศึกษาให้เกี่ยวกับดับบรรจุแต่งติดตั้งภูมิศาสตร์ระบบปฏิหนึ่งเตียงจังการจำรันโยกสำนักนั่นคือเกี่ยวกับวิธีและขณะวิจิตรศาสตร์ได้จังมกพิโรยติดตามตำบลติดตามอายุหอยติดตามกรมรัฐวิจิตรวิทยาระบบเนี่ยตระสูนึงจังอันนี
ហើយបន្តទៀតគឺប្រើសំណាក់សម្រាប់ពលរដ្ឋតែគេស្ទួរនៅទីចំណបត្តិហ្នឹងរហូតដល់ 60% ទៀតដោយសារពលរដ្ឋនៅចំណបត្តិច្រើនជាងនៅទីប្រជុំជនបាទបាទក្នុងអំឡុងពេលដែលប្រទេសកំពុងជាប់រវល់ប្រយុទ្ធប្រឆាំងនឹងកូវីដ 19 តើមានការរីកាណាដែលបញ្ជាក់ថាជាឱកាសដែលស្ថាប័នសាធារណៈនានាបានឆ្លៀតឱកាសហ្នឹងប្រព្រឹត្តអំពើពុករលួយតើមានរបាយការណ៍ណាបញ្ជាក់ទេបាទ យើងមិនមានរបាយការណ៍ជាក់លាក់អំពីការបរិយាកាសនៃជំងឺកូវីដ19ហ្នឹងហើយនឹងកម្រិតនៃអំពើពុករលួយទេប៉ុន្តែរបាយការណ៍នេះបង្ហាញអំពីទិដ្ឋភាពទូទៅនៃអំពើពុករលួយនៅក្នុងវិស័យសាធារណៈហើយជាការយកឃើញរបស់ប្រជាពលរដ្ឋផងហើយជាបទពិសោធន៍របស់ពលរដ្ឋនៅក្នុងប្រទេសកម្ពុជាយើងផង ចឹងបង្ហាញថាអំពើពុករលួយនៅក្នុងវិស័យសាធារណៈហ្នឹងនៅមានកម្រិតមួយគួរឲ្យព្រួយបារម្ភនៅឡើយហើយនៅតែបន្តយាយីដល់នីតិរដ្ឋហើយនឹងបន្តជាឧបសគ្គដល់អាជីវកម្មធំៗទាំងក្នុងស្រុកហើយនិងអាជីវកម្មដែលគេមកពីបរទេសហ្នឹងនៅតែបន្តយាយីជាឧបសគ្គដល់ការសម្រេចចិត្តពីនយោបាយធំៗឯជាដើមបាទអញ្ចឹងគឺរបាយការណ៍នេះឆ្លើយតបទៅនឹងរបាយការណ៍ផ្សេងៗទៀតរបស់ ធនធានពិភពលោកធនធានអភិវឌ្ឍអាស៊ីហើយនឹង OECD ដែលគេធ្វើការសិក្សាអំពីអំពើពុករលួយនៅក្នុងវិស័យធុរកិច្ចនេះដែរបាទបាទលោកពិសីជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណដល់លោកពេជ្រពិសីដែលជានាយកប្រតិបត្តិអង្គការដំណាភិបកម្ពុជាដែលលោកបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់នូវកិច្ចសម្ភាសន៍ដល់វិទ្យុបរិញ្ញអន្តរជាតិ RFA យើងខ្ញុំបាទសូមអរគុណនិងជម្រាបលាលោកពិសីបាទសូមអរគុណសូមជម្រាបលាបាទអរគុណ